អូខេចំណុចមួយដែលអាចនឹងមានប្រសិទ្ធភាពខ្ពស់ចំពោះមនុស្សដែលកំពុងតែប្រឈមជាមួយនឹងជំងឺទឹកនោមផ្អែមប្រភេទទី2គឺមានន័យថាគាត់មិនទាន់កើតជំងឺទឹកនោមផ្អែមប្រភេទទី2ថាឲ្យគាត់នឹងត្រូវញ៉ាំថ្នាំទឹកនោមផ្អែមមួយជីវិតដូចគេដូចឯងទេក៏ប៉ុន្តែវាគៀកនឹងការកើតហើយពេលដែលគៀកនឹងការកើតអាជាតិស្ករគាត់នឹងពេលខ្លះដូចអ្នកកើតទៅពេលខ្លះដូចអ្នកជាទៅពេលខ្លះក៏ខ្ពស់នៅចំចន្លោះមួយដែលមិនមែនអ្នកជាហើយក៏មិនមែនអ្នកឈឺណាហើយវាមានឥទ្ធិពលទៅលើខួរក្បាលគឺបើឲ្យប្រៀបធៀបកាលលើកមុនដែលគាត់ជាតិស្ករត្រឹមតែ7ជាង8ជាងនៅពេលព្រលឹមគឺខួរក្បាលរបស់គាត់ស្រឡះគាត់ធ្វើកិច្ចការដោយអត់នឿយហត់ខួរក្បាលហើយគាត់មានការចងចាំហើយវាងវៃណាស់រហ័សណាស់ក៏ប៉ុន្តែនៅពេលដែលជាតិស្ករគាត់100 105 107វាមិនមែន126ឲ្យកើតទឹកនោមផ្អែមដោយថាស្តង់ដាថាត្រូវតែព្យាបាលនោះវាមិនមែនប៉ុន្តែខួរក្បាលគាត់មិនស្រឡះទេអញ្ចឹងបើសិនជាយើងចង់បញ្ជាកិច្ចការទាំងអស់ហ្នឹងគឺអាហារដែលយើងគួរញ៉ាំឲ្យសាក់លបងមុនគេប្រហែលជារយៈពេល4អាទិត្យទៅ8អាទិត្យដំបូងហើយបើថាពិបាកពេកឲ្យសាក់តែ4ថ្ងៃទៅ8ថ្ងៃចុះណាអញ្ចឹងយើងសាក់អាហារបែបណាគឺគេឲ្យយើងញ៉ាំអាហារដែលមានជាតិស្ករតិចអាហារដែលសម្បូរស្ករហ្នឹងមានតិចអាហ្នឹងយើងកុំនិយាយដល់នំខេកកុំនិយាយដល់ស្ករសឬក៏ស្ករពោតឬក៏ស្ករអំពៅស្ករត្នោតអីយកទៅដាក់នៅក្នុងបង្អែមឬក៏យកទៅដាក់នៅក្នុងកាហ្វេឬក៏ថែមនៅក្នុងចានកាទៀវអីអាហ្នឹងយើងកុំនិយាយយើងនិយាយថាអាហារដែលមានជាតិស្ករក្រៅពីនោះណាអាមួយនោះដឹងថាយើងអត់ញ៉ាំហើយតែក្រៅពីនោះឧទាហរណ៍ថាជាតិស្ករតិចហ្នឹងឧបមាថាយើងចង់ញ៉ាំដំឡូងណាញ៉ាំដំឡូងជំនួសបាយគឺដំឡូងហ្នឹងប៉ិនផ្លែក្រូចឃ្វិចអាធំអាចនឹងប៉ិនផ្លែក្រូចឆ្មាពណ៌លឿងមួយអាហ្នឹងមកពេលហ្នឹងមកដុំហ្នឹងគេហៅថាអាហារដែលមានជាតិស្ករតិចគេហៅ low carb diet ណា low carb carbohydrate ហ្នឹងតិចគឺមានន័យចឹងហើយបើសិនជាយើងគិតទៅពីបាយបើសិនជាយើងពូតវាទៅឲ្យមកដុំហ្នឹងណាគឺប៉ុណ្្នឹងដែរណាប៉ុណ្ផ្លែប៉មកតូចឬមួយក៏ប៉ុណ្ផ្លែក្រូចឆ្មាលឿងឬមួយក៏ប៉ុណ្ផ្លែក្រូចឃ្វិចអាធំល្មមអាហ្នឹងគេហៅតិចមួយទៀតក្រៅអំពីអាហារដែលវាមានជាតិស្ករហ្នឹងទៀតគេឲ្យយើងញ៉ាំផ្លែឈើតិចណាញ៉ាំផ្លែឈើតិចហ្នឹងគឺរើសអាផ្លែឈើណាដែលអត់សូវមានស្ករតែញ៉ាំបន្លែឲ្យច្រើនបន្លែហ្នឹងត្រូវឲ្យមានគ្រប់មុខគ្រប់ពណ៌គ្រប់ពេលទាំងឆៅទាំងឆ្អិនមួយទៀតគេឲ្យយើងញ៉ាំខ្លាញ់ច្រើនវិញខ្លាញ់ច្រើនហ្នឹងច្រើនប៉ុណ្ណាអាចមួយថ្ងៃ4ទៅ7ស្លាបព្រាបាយប៉ុន្តែត្រូវញ៉ាំខ្លាញ់ល្អគឺដូចជាប្រេងអូលីវអាល្អដែលខ្ញុំចំណាំនិយាយហ្នឹងហើយអាចថែមប្រេងដូងនៅក្នុងហ្នឹងហើយជួនកាលទៀតយើងមិនញ៉ាំបានទេព្រោះអីប្រេង5ស្លាបព្រាវាច្រើនណាអញ្ចឹងយើងអាចទៅញ៉ាំស្លាបមាន់មួយដែលជាស្លាបមាន់ធម្មជាតិនៅលើស្បែករបស់វាហ្នឹងវាមានខ្លាញ់ហើយណាមានពេលខ្លះយើងទៅញ៉ាំគ្រឿងសមុទ្របន្តិចណាឧទាហរណ៍ថាបកា2 3ឬក៏មឹក2 3តូចណានៅក្នុងហ្នឹងទោះជាយើងមិនបានប្រើប្រេងឬក៏ប្រើខ្លាញ់យកទៅចម្អិនក៏វាមានបង្កប់អាប្រេងអាខ្លាញ់ហ្នឹងរហូតដល់ទៅ35%អីដែរនៅក្នុងហ្នឹងអញ្ចឹងសាច់ក៏រាងច្រើនបន្តិចប្រេងក៏រាងច្រើនបន្តិចបន្លែច្រើនមែនតើតែផ្លែឈើដែលមានជាតិស្ករតិចហើយអាហារដែលនៅក្នុងហ្នឹងដែលជាអាហារពេលហ្នឹងមានជាតិស្ករតិចហ្នឹងគឺបាយតិចដំឡូងក៏តិចនំប៉័ងក៏តិចហើយអត់ឲ្យបញ្ចូលគ្នាទេមិនមែនថាបាយផងដំឡូងផងណាញ៉ាំមិនឆ្អែតញ៉ាំបាយមកកូនចានចង្កឹះឲ្យទៅថែមដំឡូងមួយដុំទៀតមិនមែនអញ្ចឹងទេឬមួយក៏ដំឡូងឬមួយក៏បាយឬមួយក៏នំប៉័ងអញ្ចឹងបើសិនជាយើងសាកល្បងបែបហ្នឹងដោយគ្មានអាហារសម្រន់យើងអាចញ៉ាំមកឆ្អែតហើយមានពេលខ្លះនៅក្នុងហ្នឹងដែលងាយជាងគេយើងធ្វើទៅជាស៊ុបហ្នឹងមានកម្លាំងណាស់គឺមានមែនតើហ្មងនៅក្នុងហ្នឹងបើយើងអត់ដាក់ស្ករអត់ដាក់ប៊ីចេងយើងស្ងោរឲ្យស៊ុបហ្នឹងមានដំឡូងជ្វាមួយដុំ2ដុំឬក៏មានល្ពៅហើយថែមល្ហុងខ្ចីទៀតនៅក្នុងស៊ុបហ្នឹងឬមួយក៏តឡាចទុំទៅក្នុងហ្នឹង2 3ដុំទៀតហើយស្ពៃច្រើនមុខណាហើយក្នុងហ្នឹងមានសរសៃវាវមានឆ្អឹងគោហើយមានខួររបស់ឆ្អឹងគោទៀតណាហើយយើងញ៉ាំទាំងឆ្អឹងខ្ចីវាទៀតណាអាហ្នឹងកុំថាអត់ឆ្អែតហើយកុំថាយើងឈឺអត់អាហារបាក់កម្លាំងមែនទេអ្នកជំងឺខ្ញុំមកប្រាប់ថាអ្នកគ្រូខ្ញុំញ៉ាំតិចជាងមុនតែខ្ញុំមានកម្លាំងច្រើនជាងមុនហើយខ្ញុំអត់ឃ្លាន2 3ម៉ោងម្ដងដូចមុនទេម៉ោង1អីចឹងក៏គាត់នៅតែធ្វើការបានអត់ចង់ស្លាប់ដូចមុនណាលើកមុនឲ្យធ្វើអញ្ចឹងបើមិនស្លាប់ទេភ្នាល់គាត់ថាអញ្ចឹងហើយមួយទៀតបើថាវាពិបាកខ្លាំងពេកជាពិសេសមនុស្សចាស់ឲ្យតែគាត់មានឆន្ទៈគឺយើងអាចនឹងបំរើគាត់បានស្រួលណាស់តែមនុស្សចាស់ខ្លះគាត់អត់មានឆន្ទៈថាចង់តមយើងពិបាកបំរើគាត់ណាស់អញ្ចឹងមនុស្សចាស់ដែលគាត់អស់ថ្មិញពិបាកទំពីអញ្ចឹងយើងធ្វើអាស៊ុបដូចខ្ញុំថាមិញហ្នឹងហើយយើងដាក់ទឹកស៊ុបហ្នឹងឲ្យកុំឲ្យវាប្រៃហើយយើងកិនឲ្យគាត់ណាម្ដងឲ្យមកចានចង្កឹះក៏បានមកចានគោមក៏បានគាត់ហូបបានប៉ុន្មានឲ្យគាត់ប៉ុណ្ណឹងសាកមើលណាពីព្រោះនៅក្នុងហ្នឹងប៉ុន្មានទៅបើវាជាបន្លែណា
ហើយវាជាតសៃវាទួយសាច់មួយចំណិតពីចំណិតទួយហ្នឹងនៅក្នុងស៊ុបយើងមានតែដាក់សាច់ទាំងដុំណាអ្នកខ្លះដាក់ដែរហ្នឹងអ្នកខ្លះញ៉ាំដែរហ្នឹងតែយើងឲ្យកុំញ៉ាំច្រើនពេកដូចខ្ញុំប្រាប់យើងថាច្រើនពេកអត់ល្អទេប៉ុន្តែត្រូវមានម្ដុំកន្លះខាំក្នុងមួយថ្ងៃយ៉ាងច្រើនបំផុតមួយខាំក្នុងមួយថ្ងៃចឹងទៅមួយថ្ងៃមិនមែនមួយពេលទេណាហើយក្នុងចំណោមហ្នឹងពេលព្រឹកឲ្យបាន30ក្រាមមានន័យថាតិចជាងកន្លះខាំបន្តិចព្រោះកន្លះខាំហ្នឹង50ក្រាមអញ្ចឹងពេលព្រឹកយើងគួរមាន30ក្រាម30ក្រាមបើសិនជាមើលទៅពងទាត2ពងទានោះបានគ្រប់30ក្រាមពេលព្រលឹមហ្នឹងអញ្ចឹងអាហ្នឹងគឺជាវិធីដែលយើងរស់ស្រួលហើយយើងអាចនឹងផ្លាស់ប្ដូរពីព្រោះអាហ្នឹងល្អជាងគេសម្រាប់មនុស្សដែលគាត់ចង់សម្រកទម្ងន់ចង់បញ្ជាជំងឺទឹកនោមផ្អែមហើយពិសេសជាងនឹងទៅទៀតសម្រាប់អ្នកជំងឺទឹកនោមផ្អែមដែលគាត់ធុញទ្រាន់នឹងការញ៉ាំថ្នាំហើយមនុស្សខ្លះទៀតគាត់ត្រូវញ៉ាំថ្នាំហើយក៏ប៉ុន្តែគាត់ខ្លាចពីព្រោះត្រូវញ៉ាំថ្នាំមួយជីវិតនៅមានពេលខ្លះឲ្យគាត់ញ៉ាំតាមមួយអាទិត្យឬក៏5ថ្ងៃគាត់ពិបាកចង់ងាប់ហើយចូលទៅរំឲ្យគាត់ញ៉ាំមួយជីវិតអញ្ចឹងតើអ្នកគ្រូខ្ញុំសាក់លបងធ្វើមើលធ្វើបានប៉ុណ្ណាយកប៉ុណ្ណឹងថាឲ្យតែមានចិត្តសាក់លបងមើលសិនព្រោះមានពេលខ្លះវាអត់ជោគជ័យភ្លាមទេប៉ុន្តែការព្យាយាមយើងព្យាយាមម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតហើយពេលដែលព្យាយាមអញ្ចឹងយើងនៅក្នុងសង្គមកុំសូវទៅក្បែរគេពេកពីព្រោះមនុស្សឥឡូវចូលចិត្តបាញ់គេបាញ់ឯងបាញ់មិនខ្លះឃើញគេតមអីអញ្ចឹងខ្លួនអត់តមអត់បានជួយលើកទឹកចិត្តគេទៅប៉ុន្តែចេះតែបន្ទោសចេះតែបង្អាប់គេបង្អាប់លេងអញ្ចឹងទៅណាហើយពាក្យហ្នឹងខ្ញុំឮសពីអ្នកជំងឺរបស់ខ្ញុំច្រើនអ្នកមកវិញទេថាអ្នកគ្រូឲ្យគេបាញ់ខ្ញុំដូចអីចឹងសួរគេបាញ់មិនខ្មិចគាត់ថានៅលើតុបាយតែយើងនិយាយអីគេនាំគ្នាព្រួតស្ដីឲ្យយើងម្នាក់មួយម៉ាត់គេបាញ់ខ្ញុំដល់ហើយគាត់ប្រាប់ខ្ញុំថាអញ្ចឹងអញ្ចឹងបើសិនជាអញ្ចឹងមែនយើងកុំចូលក្នុងចំណោមអីណាដូចមានអ្នកខ្លះមកថាឲ្យខ្ញុំថាហៅទៅអត់ព្រមទៅណាថាអត់ទេខ្ញុំញ៉ាំរបស់នឹងអត់បានទេស្រាប់តែគាត់ថាឲ្យខ្ញុំថាអញ្ចឹងរស់ម្នាក់ឯងទៅខ្ញុំថាអត់ទេខ្ញុំរស់ជាមួយគេជាមួយឯងតែខ្ញុំសុំញ៉ាំម្នាក់ឯងខ្ញុំញ៉ាំម្នាក់ឯងតែខ្ញុំចង់រស់ជាមួយគេហើយមានពេលខ្លះខ្ញុំអាចនឹងរស់យូរជាងគេទៀតអញ្ចឹងខ្ញុំប្រាប់ថានេះជាជំរឿសរបស់ខ្ញុំជំរឿសមានច្រើនប៉ុន្តែមនុស្សមិនព្រមជ្រើសរើសយកអ្វីដែលស័ក្តិសមនឹងខ្លួនទេចូលចិត្តតែជ្រើសរើសឲ្យស័ក្តិសមនឹងអ្នកដទៃនៅជុំវិញខ្លួនណាឧទាហរណ៍ដូចជាសង្គមណាចង់ចូលសង្គមជាមួយគេណាបើសង្គមគេជុលកែវសង្គមគេរត់ល្ងាចផឹកស៊ីហើយយើងឈឺយើងទៅជាមួយគេអត់បានយើងចង់ទៅទៀតមិនកើតណាហើយបើយើងនៅតែចង់ទៅយើងមិនមែនគ្រាន់តែយើងស្ពាយថ្នាំមួយមុខមួយជីវិតទេយើងអាចមួយមុខហើយមួយមុខទៀតហើយមួយមុខហើយមួយមុខទៀតហ្នឹងវាចេះតែច្រើនទៅហើយអត់ជាទេហើយពេលដែលត្រូវតមគឺតមខ្លាំងជាងគេទៀតបើថាឥឡូវឲ្យតមពីឥឡូវទៅទំចិត្តកើតទំនោមផ្អែមអត់ព្រមតមទេណាស្មានតែដល់ពេលកើតទំនោមផ្អែមហើយញ៉ាំថ្នាំហើយនោះស្មានតែឈប់តមហីតមតែដដែលនឹងតមជាងនឹងទៀតហើយគ្រាន់តែថាតមហើយញ៉ាំថ្នាំហើយនៅតែអត់ជាទៀតហើយមានផលវិបាកជាច្រើនទៀតអញ្ចឹងមនុស្សខ្លះពេលដែលខ្ញុំនិយាយដល់ចំណុចហ្នឹងគាត់ភ្ញាក់ហើយបើថ្ងៃហ្នឹងគាត់អត់ភ្ញាក់យ៉ាងហើយឆ្នាំក្រោយក៏គាត់នឹកឃើញម្ដងទៀតដែរអញ្ចឹងគេថាឲ្យយើងនិយាយទៅមានពេលខ្លះនិយាយឲ្យច្រើនដងទៅគេឈប់សគាតិចទៅគេអាចនឹងស្ដាប់បានហើយបើសិនជាគេស្ដាប់មិនបានឲ្យគេទៅតាមផ្លូវគេថ្ងៃណាមួយទៅដល់ពេលគេឈឺជួនកាល5ឆ្នាំ7ឆ្នាំបានត្រឡប់មកវិញ